រដូវកាលឆេងមេងណាបានមកដល់ហើយផ្ទះណាក៏សល់ឈប់ខ្វៃដែរបើមិនសល់ក្បាលក៏សល់ជើងដែរតែផ្ទះខ្ញុំនេះសល់សាច់វិញចឹងហើយថ្ងៃហ្នឹងគឺខ្ញុំមកណែនាំបងបងទាំងអស់គ្នាកុំទុកឈប់ខ្វៃចោលយកវាមកខជាមួយនឹងជ្រក់ស្ពៃបែបនេះឃើញថាឆ្ងាញ់ខ្លាំងណាស់បើញ៉ាំជាមួយនឹងបរសទៀតណារត់តែអែមហ្មងថ្ងៃនេះខ្ញុំសល់ឈប់ខ្វៃប្រហែលជាមួយចានចង្កឹះហ្នឹងខ្ញុំក៏ទៅទិញនៅពោះគោអូអធិស្ឋានបងបងទិញនៅពោះជ្រូកបន្ថែមទៀតអញ្ចឹងយកពោះជ្រូកមកគឺយើងសម្អាតវាឲ្យស្អាតវិធីសម្អាតពោះជ្រូកទី1គឺយើងត្រូវលាងវាជាមួយនឹងអំបិលសិនច្បាច់វាបាត់ឆ្អាបហ៎បងបងហើយបន្ទាប់ពីលាងជាមួយអំបិលជ្រះហើយគឺយើងត្រូវលាងជាមួយនឹងម្សៅឆាមួយមុខទៀតតែខ្ញុំភ្លេចចុចថតបាត់ហើយអញ្ចឹងការលាងសម្អាតពោះជ្រូកហ្នឹងគឺសំខាន់ខ្លាំងមែនទែនគឺធ្វើឲ្យខរបស់យើងហ្នឹងអត់មានក្លិនឆ្អាបទេបន្ទាប់ពីយើងលាងសម្អាតស្អាតហើយខ្ញុំមកបុកខ្ទឹមខ្ទឹមបងបងបុកទាំងសបកក៏បានដកសបកចេញក៏បានដែរតាមចំណូលចិត្តបន្ទាប់ពីបុកខ្ទឹមម៉ត់ហើយខ្ញុំបន្ថែមនៅម្រេចតែខ្ញុំអត់សូវដាក់ម្រេចច្រើនខ្លាំងទេព្រោះដោយសារកូនខ្ញុំខ្លាចគាត់ញ៉ាំអត់កើតតែបើបងបងញ៉ាំខ្លួនឯងណាដាក់ម្រេចកាន់តែច្រើនកាន់តែឆ្ងាញ់ឥឡូវយើងមកដួសម្រេចដាក់ចានហើយបន្ទាប់ពីនឹងមកគឺតួឯករបស់យើងនឹងជ្រក់ស្ពៃនឹងឯងខ្ញុំទិញមកពីផ្សារហើយជ្រក់ស្ពៃថ្ងៃនេះទិញអត់សូវបានល្អទេដីច្រើនមែនទេអញ្ចឹងយើងត្រូវយកវាទៅលាងសម្អាតទៀតហើយយើងត្រូវបេះធាងចេញលាងវាមួយធាងមួយធាងដូចខ្ញុំអញ្ចឹងណាបងបងដើម្បីឲ្យវាស្អាតតខំហ្នឹងញ៉ាំទៅដល់ប៉ះដីឈឺពោះហ្មងបន្ទាប់ពីលាងសម្អាតវាស្អាតហើយខ្ញុំចាប់ផ្ដើមហែកជ្រក់ស្ពៃរបស់យើងហ្នឹងជាចំណិតរាងទូចទូចបន្តិចដើម្បីស្រួលញ៉ាំអាហ្នឹងតាមចំណូលចិត្តទេបងបងធ្វើមិនស្រួលញ៉ាំចង់កាត់ជាដុំជាដុំក៏កាត់ទៅបើខ្ញុំខ្ញុំចូលចិត្តបែបហ្នឹងឥឡូវយើងលាងបានស្អាតហើយក៏យើងចាប់ផ្ដើមមកធ្វើនៅខពោះជ្រូករបស់យើងជាមួយនឹងជ្រូកខ្វៃដំបូងឡើយគឺយើងដាក់ឆ្នាំងរបស់យើងឲ្យក្តៅហើយយើងដាក់នៅស្ករពាងរបស់យើងដែលអ្នកខ្លះគាត់ហៅថាស្ករត្នោតហ្នឹងកំពងវាឲ្យឡើងជើងក្រងបន្ទាប់ពីស្កររបស់យើងឡើងជើងក្រងហើយយើងចាក់នៅម្រេចព្រមទាំងខ្ទឹមដែលយើងបានបុកមិញហ្នឹងកូរវាឲ្យឈ្ងុយបែបហ្នឹងបងប្អូននិយាយពីថាឈ្ងុយផងឆ្លក់ផងម្រេចហ្នឹងវាឈួលទៀតណាបន្ទាប់មកគឺយើងចាប់ផ្ដើមចាក់ទឹកត្រីចូលចាក់ទឹកត្រីហើយយើងនៅតែបន្តកូរវាបែបហ្នឹងហើយយើងដាក់ពោះជ្រូកចូលកន្លែងត្រង់នេះគឺយើងចាប់ផ្ដើមកូរពោះជ្រូកជាមួយនឹងស្ករហើយនឹងម្រេចនិងខ្ទឹមរបស់យើងហ្នឹងឲ្យចូលគ្នាបានល្អឲ្យវាចេញទឹកត្រីបងបងកុំអាតន់ដាក់អីផ្សេងពេលដែលទឹកត្រីចាប់ផ្ដើមស្ងួតរៀងស្ងួតហើយយើងចាប់ផ្ដើមដាក់ជាមួយនឹងអឺទឹកស៊ីអ៊ីវខាប់ហើយនឹងប្រេងខ្យងដាក់វាបញ្ចូលគ្នាបែបហ្នឹងមកយើងចាប់ផ្ដើមកូរវាឲ្យសព្វណាបន្ទាប់មកទៀតគឺខ្ញុំថែមនៅប៊ីចេងហើយនៅម្សៅស៊ុបរ៉ូឌីបងបងកុំដាក់អំបិលណាព្រោះអីទី1យើងដាក់ទឹកត្រីរៀងប្រៃហើយទី2ពោះជ្រូករបស់យើងយើងបានលាងវាជាមួយនឹងអំបិលទី3ស្ពៃជូរនឹងក៏វាប្រៃដែរហើយអ្វីមួយទៀតនោះគឺគ្រឿងដែលចេញពីជ្រូកខ្វៃអញ្ចឹងយើងកុំអាតន់ដាក់អំបិលណាបងបងកូរវាជាមួយនឹងគ្រឿងផ្សេងផ្សេងហ្នឹងឲ្យចូលជាតិគ្នាបានល្អហើយយើងចាប់ផ្ដើមដាក់ទឹកសាបចូលហើយយើងរងាស់វាយកតែម្ដងបន្ទាប់ពីយើងដាក់ជ្រូកខ្វៃចូលហើយបងបងភ្លក់តាមចំណូលចិត្តទៅបើសិនជាស្ទើរអំបិលចាំយើងដាក់អំបិលព្រោះអីធម្មតាជ្រូកខ្វៃវាមានគ្រឿងវាប្រឡាក់មកស្រាប់ហើយហើយបងបងដឹងហីពេលដែលយើងខគ្រាន់តែចាក់ជ្រូកខ្វៃចូលទៅភ្លាមធ្វើឲ្យខរបស់យើងមានរសជាតិប្លែកហ្មងក្លិនក៏ប្លែកដែរដោយសារប្លែកក្លិនចេញមកពីជ្រូកខ្វៃនឹងឯងចឹងតែប៉ុណ្ណឹងគឺខ្ញុំចាប់ផ្ដើមរងាស់រយៈពេលដែលខ្ញុំរងាស់ពោះជ្រូកហ្នឹងប្រហែលជា20នាទីណាឲ្យពោះជ្រូកវាផុយល្មមហើយទើបខ្ញុំចាក់ជ្រូកខ្វៃចូលដោយសារជ្រូកខ្វៃយើងឆ្អិនស្រាប់ហើយចឹងឲ្យយើងអត់ត្រូវការពេលរងាស់ប៉ុន្មានទេយើងគ្រាន់តែរងាស់ឲ្យវាចូលជាតិជាមួយនឹងស្ពៃជូរតែប៉ុណ្ណឹង OK ហើយញ៉ាំបាន។